រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragol ជម្រើសកាន់តែប្រសើរ Eragol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Mr. Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិតចា៎លោកអ្នកជាទីគោរពនិងជាទីមេត្រីភាពសប្បាយរីករាយតាមរយៈកម្មវិធី Erego Family Challenge របស់យើងកាន់តែសប្បាយហើយហ្គេមនេះមួយមួយកាន់តែផ្ដល់នូវភាពសប្បាយសម្រាប់ពួកគាត់ទាំងអស់គ្នាបានកម្មវិធីប្រចាំវិញ្ញាសាទី1ទី2ទី3បានដំឡើងផុតទៅហើយយើងចូលដល់វិញ្ញាសាទី4តម្រូវឲ្យទាំងពីរក្រុមប្រកួតជាគូវិញម្ដងថាតើនៅក្នុងហ្គេមទី4នេះក្រុមមួយណាជាអ្នកដណ្ដើមភាពជោគជ័យអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខដោយ Eragol Eragol ទឹកសណ្ដែកធម្មជាតិគឺជាផលិតផលដែលមានគុណភាពខ្ពស់ពីសង្ហបុរីចា៎អឺយើងមានកម្លាំងចិត្តណាបានណាបាន50ម៉ឺនទៅអត់ជូនពោបងជូនពោមិញខ្ញុំអត់ចង់ឲ្យសូនណាដល់អាចមកទៅសូនបានអត់ឥឡូវលើកហ្នឹងក៏បងក៏អត់ចង់ឲ្យដែរអត្រាសូនហ្នឹងចាំបាញ់ឲ្យ50ម៉ឺនណាបងឲ្យ50ម៉ឺនទៀតលូត្រាខំប្រឹងលេឈ្នះមិនបានណាបាទអរគុណបងក្រុមពោសកាលណាបន្ទូដៃឲ្យគេគេយក50ម៉ឺនហើយបាទហើយបន្ទូគេនឹងរត់តាមយើងតាន់គ្នាហើយណាយើងនឹងពិបាកនៅក្នុងការប្រកួតប្រជែងដើម្បីដល់វគ្គបញ្ចប់វានេះវាយផ្ដាច់ហ៎បងវាយផ្ដាច់ហ៎គេវាយផ្ដាច់ហ៎ចាកុំឲ្យតាប់ពីណា2 C1 ឯបានកុំឲ្យ2ទល់2បានណាចាដូច្នេះអ្នកទាំងអស់គ្នាសូមក្រឡេកមកមើលលក្ខន្តិកៈនៅក្នុងវិញ្ញាសាទី4របស់យើងបន្តទៀតចាវាយនឹងត្រក្របបេងប៉ុងបេងគជនត្រូវសហការគ្នាក្នុងការលេងដោយបេងគជនទី1ជាអ្នកវាយក្របបេងប៉ុងឲ្យឡងនៅលើក្តារទៅឲ្យបេងគជនទី2ជាអ្នកត្រត្រូវយកបន្ទះក្តារវាយក្របបេងប៉ុងត្រូវក្របបេងប៉ុងយកទៅដាក់នៅក្នុងកែវលក្ខណ្ឌបេងគជនទី2មិនអនុញ្ញាតឲ្យប្រើដៃដើម្បីជួយត្រឬកាន់ក្របបេងប៉ុងនោះទេរយៈពេល2នាទីក្រុមណាអាចត្រូវក្របបេងប៉ុងបានច្រើនជាងនោះចាត់ទុកជាអ្នកឈ្នះចាចំពោះហ្គេមមួយនេះបើសិនជាអ្នកដែលចូលចិត្តលេងពេញប៉ុងគាត់ងាយស្រួលប៉ុន្តែបើសិនជាអ្នកអត់ដែលលេងទេរឿងផលពិបាកបន្តិចព្រោះថាទៀមទាឲ្យដៃគូម្នាក់ជាអ្នកវាយហើយម្នាក់ទៀតត្រង់ដើម្បីដាក់ចូលក្នុងកែវចាសសូមអញ្ជើញអ្នកទាំងអស់គ្នាយកទីលក្ខណៈណារយៈពេលតែ2នាទីណាអ្នកណាធ្វើបានច្រើនអ្នកនោះនឹងបានទទួលភាពជោគជ័យបងអត់ចង់ឲ្យឈ្នះហើយកាត់បន្ទូឯងសំខាន់លក្ខន្តិកៈអូខេត្រៀម5 4 5 2 1ចាប់ដើមឈឺឈឺយេអូខេតទៀតyeah
មមើលដៃគូរបស់ក្រុមអៅក្រហមគឺកញ្ញារតនៈហើយនិងដេវីតវិញម្ដងនេះគឺជាវិញ្ញាសាផ្ដាក់គ្រាប់ពេងប៉ុងបញ្ចូលទៅក្នុងដបមកមើលថ្មីដៃរបស់បរោះនេះគឺធ្វើបានល្អនៅក្នុងការជញ្ជូនគ្រាប់ពេងប៉ុងតែវាយចេញពីដៃរបស់រតនៈគាត់ធ្វើបានថ្នមថ្នមហើយដាក់គ្រាប់ពេងប៉ុងបានយ៉ាងល្អចូលទៅក្នុងដបមួយនេះខ្ញុំក៏ប្រាថ្នាចង់បានដៃគូរបៀបនេះដែរគឺថាប៉ះទៅប៉ះមកប៉ះទៅប៉ះមកប៉ះបានយ៉ាងល្អទីបំផុតចូលទៅក្នុងដបចាយើងឃើញស្នាដៃពណ៌ក្រហមគាត់ធ្វើបានល្អគាត់ធ្លាក់តែមួយគ្រាប់តែប៉ុណ្ណោះចាពីមួយគ្រាប់ទីអត់ចូលពីរគ្រាប់កាលពីហ្នឹងគាត់ធ្វើបានល្អទាំងអស់លូត្រាតែក្រុមពសមិនធ្លាក់តតែសោះហ្នឹងមានសង្ឃឹមតាធ្លាក់ច្រើនគ្រាប់អីកុំបាក់ទឹកចិត្តណាត្រូវយកឲ្យបានលឹះលឹះគេឲ្យបានល្បឿនលឿនកណ្ដាលល្អកណ្ណាវាយសវិល្អអូខេសំខាន់លើសវិអ្នកគេហៅអ្នកហុចអ្នកហុចគ្រាប់ឲ្យទៀតណាបាទបាទចាត្រៀម5 4 3 2 1ចាប់ដើមខ្លាំងមោអារម្មណ៍ប្រមោអារម្មណ៍ខ្លាំងអារម្មណ៍អារម្មណ៍សំៃប៉ះខ្លួនមកហេប្រមោអារម្មណ៍ឲ្យបានល្អមោអារម្មណ៍មកមោអារម្មណ៍មួយមួយមកកញ្ញាមួយមួយមកអូខេអូខេគូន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 មួយមួយអូខេគូនមួយមួយអូខេកុំបាយខ្លាំងពេកអូខេមើលដៃគូក្រុមអៅពណ៌សវិញម្ដងគឺលោកវត្ថាហើយនិងកញ្ញាដែលកំពុងតែប្រដាក់ក្របពេញប៉ុងចូលទៅក្នុងដបនេះអូក្របពេញប៉ុងដំបូងគឺគាត់ធ្វើឲ្យផ្លុកស្នៀតទៅហើយបារីឯកញ្ញាដែលកំពុងតែប្រាប់គឺវ៉ារីនៅវិញគាត់ស្រែកប្រាប់ស្រួលមួលបងស្រួលមួលណាបងឯងទាំងពីរចាប់ដៃគូកុំឲ្យលាក់ឆុងប្រយ័ត្នចាញ់ក្រុមអៅក្រហមចាញ់វាមិនអីទេក៏ប៉ុន្តែបាក់មុខដល់ខ្ញុំទៀតខ្ញុំខ្មាស់គេមែនតែនមើលចាស់គេតលេងសើចព្រមលេងមែនតែនសោះបងឯងនេះមើលសាកសាទៀតមើលនៅតលេងសើចទៀតបង
អូខេយើងនឹងធ្វើការសរុបពិន្ទុផ្ដល់ឱកាសឲ្យគាត់ជាអ្នករាប់ដោយខ្លួនឯងអូខេខាងក្រហមរាប់ដោយខ្លួនឯងបោះដាក់ចូលម្ដងមួយ1 2 3 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 អូខេបាន20រាប់ដាក់បញ្ចូលគ្នារបស់យើងដូចដូចមួយ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 អត់មានទេ20មិនគឺ20ដែរនេះឃើញឯង20 16 20អូខេស្គាល់យើងត្រូវទទួលស្គាល់ទទួលយកការពិតថាយើងពិតជាចាញ់នៅក្នុងវគ្គនេះមែនបងអត់ប្អូនមែនអត់អីទេតអីដើម្បីបានលេងជាមួយគ្នាទៀតចាបាទតច្រើនច្រើនអរគុណប្អូនអរគុណទៀតហើយធ្វើបងទៀតហើយចាសញ្ញាលេខបូកទឹកលុយ50ម៉ឺនរៀលបានឃើញជាក់ស្ដែងហើយហើយសញ្ញាលេខបូកទឹកលុយ0រៀលក៏បានឃើញជាក់ស្ដែងដែរដូច្នេះសញ្ញាលេខបូក50ម៉ឺនរៀលបន្ថែមបានទៅលើក្រុមពណ៌ក្រហមហើយបងអត់ចង់បោកអា0រៀលនឹងឲ្យទេចិត្តចង់យកបងឆ្ងល់ដល់ហើយដូច្នេះបោកបន្ថែម0រៀលក្រុមប៉សមិនជាអ្វីទេមួយអ្នកមួយលៀនទេអូខេនេះម្នាក់មួយលៀនតើមអូនចាលៀនរៀលស្មើគ្នាបន្ទូស្មើគ្នាយើងមានឱកាសនៅសល់តែមួយហ្គេមចុងក្រោយទេហ្គេមទី5តម្រូវឲ្យជាក្រុមប្រកួតរួមគ្នាបាទហើយនៅក្នុងវគ្គក្រោយនេះត្រូវមានអ្នកត្រូវត្រឡប់ទៅផ្ទះមុនហើយចាញ់ឈ្នះពេលនេះហើយបាទបាយបញ្ញាប់ទៅមុនទៅអត់អីទេអត់ទេអត់បញ្ញាប់ផងបាយល្បួយអត់អីទៅធ្វើការល្ងាចនៅសល់តែមួយហ្គេមទៀតឯងគឺជាការប្រកួតប្រជែងរវាងក្រុមណាទៅក្រុមណានៅជួបគ្នាវគ្គក្រោយអាចស្រាប់តែទៀត